ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ែប៉នទៅនឹងអង្គការសុខារសធាររបស់มหาสិទ្ធិរ៉ៃអូស្ត្រាលី Andrew Forrest និងជួយដល់ស្ថាប័នប៉ដាមីនតូចៗចំនួន18ក្នុងប្រទេសធ្វើការចរចាជាសម្ហភាពជាមួយនឹងក្រុមហ៊ុនអាមេរិក Google និង Facebook ដើម្បីធានាបាននូវកិច្ចព្រមព្រៀងអញ្ញាប័នសម្រាប់ការគ្រប់គុំមេតេការប៉ដាមីននេះបើតាមការចេញផ្សាយរបស់ស្ថាប័នប៉ដាមីនរយទើនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021 អង្គការសម្បរសធ wra របស់មហាវិទ្យាល័យអូស្ត្រាលី Andrew Forrest នឹងជួបស្ថាប័នប៉ដេមីនតូចៗចំនួន18ក្នុងប្រទេសដើម្បីធ្វើការចរចាជាសម្ហភាពជាមួយក្រុមហ៊ុនអាមេរិក Google និង Facebook ក្នុងការធានាបាននូវកិច្ចប្រឹងប្រែងអញ្ញាប័នសម្រាប់ការប្រកួតប្រជែងមិត្តការប៉ដេមីនយោងតាមការចេញផ្សាយរបស់សារប៉ដេមីន Reuters នៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021បានឲ្យដឹងថា មុននិធិមៃនដេរូរបស់មហាសិទ្ធិអេនដ្រូហ្វ ොර េសបានដាក់ពាក្យស្នើសុំទៅកាន់គណៈកម្មការប្រកួតប្រជែងនឹងប្រើប្រាស់អូស្ត្រាលីដែលហៅកថា ACCC ដើម្បីឱ្យរៀបចំកិច្ចចាវមួយរវាងស្ថាប័នបដាមីនជាមួយនឹងក្រុមហ៊ុនអាមេរិក Google និង Facebook ដើម្បីធានាថាមិនមានការបំពានច្បាប់ប្រកួតប្រជែង ដំណឹង monithic mandero បានបញ្ជាក់ថាស្ថាប័នផលិតកម្មដំណាំតូចៗគឺជាអ្នកផលិតដំណាំដែលមានប្រយោជន៍ដល់សាធារណៈនិងសម្រាប់សហគមន៍ប្រជាជាតិផងដែរដូច្នេះហើយពួកគេទទួលបានឱកាសក្នុងការចរចាជាមួយនឹងក្រុមហ៊ុនអាមេរិកទាំងពីរខាងលើរដ្ឋាភិបាលអូស្ត្រាលីបានទាមទារឲ្យក្រុមហ៊ុន Google និង Facebook ធ្វើការចរចាជាមួយនឹងស្ថាប័នផលិតកម្មក្នុងស្រុកដើម្បីទទួលបានមេត្តាករុណាលើកទៅប្រើតាមភ្លេចច្បាប់ ជាពិសេសគឺក្រុមហ៊ុន Google ត្រូវតែបញ្បង្ហាញផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មនៅលើគេហទំព័រសាព័ត៌មានពួកគេដោយមិនមានការរើសអើងឬមិនកាត់តែផលប្រយោជន៍បុគ្គលហើយបើសិនជាក្រុមហ៊ុនបញ្ចែកការវិជាអាមេរិកទាំងពីរមិនព្រមចូលចារទេនោះរដ្ឋាភិបាលនឹងអនុវត្តទៅតាមគោលការណ៍ច្បាប់របស់ខ្លួន ចាប់តាំងពីខែមីនាកន្លងមកក្រុមហ៊ុន Google និង Facebook បានចោះកិច្ចព្រមព្រៀងជាមួយនឹងស្ថាប័នបដិមានធំៗមួយចំនួននៅក្នុងស្រុកប៉ុន្តែពួកគេមិនព្រមចោះកិច្ចព្រមព្រៀងជាមួយនឹងស្ថាប័នបដិមានតូចៗនោះទេដូច្នេះហើយធ្វើរដ្ឋាភិបាលក្រុងនឹងចាប់ផ្ដើមពិនិត្យឡើងវិញអំពីលទ្ធភាពនៃផ្លូវច្បាប់រួមនឹងកិច្ចព្រមព្រៀងដែលមានកន្លងមកហើយអាចនឹងជំរុញឲ្យមានកិច្ចព្រមព្រៀងថ្មីបន្តបន្ថែមទៀត ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដ້າមជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ